ខណៈនោះគឺជាការប្រកបនៃធម៌ដែលជាអនត្តាសតៈមិនមែនទួខ្លួនទេកិច្ចបាទកិច្ចដែលត្រមមិនបានកិច្ចដែលមិនពេញចិត្តក្នុងសម្បត្តិឲ្យទៅជារបស់សាធារណៈគួរដល់ជនដទៃកិច្ចនឹងបាទគឺជាកិច្ចរបស់នាមវធហ្នឹងមិនមែនជាកិច្ចរបស់យើងដែលយើងមិនពេញចិត្តយើងត្រមមិនបាននោះមិនទេដែលកំណត់បញ្ញត្តិថាយើងត្រមមិនបានខ្ញុំមិនពេញចិត្តទេខ្ញុំមិនចង់ឲ្យរបស់នឹងទៅដល់អ្នកឯងទេនឹងវាគន់តែបាទសមតិវោហាប្រើប្រាស់កំណត់ថាបុគ្គលនេះបុគ្គលនោះទៅប៉ុណ្ណឹងឯងក៏តាមពិតឋានៈនោះគឺជាការប្រកាសរបស់នាមធម៌គឺមច្ឆរិយៈបើអត់មានមច្ឆរិយៈដែលកំពុងប្រកាសធ្វើកិច្ចមិនពេញចិត្តត្រមមិនបានក្នុងសម្បត្តិគួរដល់ជនដទៃជាសាធារណៈទេដូច្នេះមានយើងឯណាវាអត់មានទេណាដល់តែវាមានសភាវៈនឹងកំពុងប្រកាសទៅក៏សមតិថាយើងអញ្ចឹងទៅក៏ប៉ុន្តែប្រសិនបើបង្អោនដោយអំណាចនៃទិដ្ឋិយល់ខុសថាខណៈនោះគឺជាអាត្មាអញគឺជាអាត្មាអញដែលយ៉ាងម៉េចដែលមិនពេញចិត្តអាត្មាអញដែលត្រមមិនបានក្នុងសម្បត្តិនោះដូច្នេះនេះគឺជាការកើតឡើងនៃសកាយទិដ្ឋិហើយបាទណាទីណាបាទនឹងយើងឲ្យត្រូវដឹងអវាទរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលោកទ្រង់សម្ដែងដោយគាថាណាគឺគាថានោះចង់បញ្ជាក់ប្រាប់យើងមិនមែនយើងគឺត្រឹមតែជាបរមត្តធម៌រូបធម៌បាទនិងនាមវធម៌ជារូបជាចេតសិកឬក៏ជាចិត្តដែលកំពុងប្រកបដោយហេតុបច្ច័យតបប៉ុណ្ណឹងហើយក៏រលត់ទៅវិញកុំប្រកាន់មមដូចកាលណាប្រកាន់មមប្រកបជាចិត្តនឹងរួចទេរួចផុតសម្លាប់ទេបើសិនជាប្រកាន់ឋានៈនឹងដែលកំពុងប្រកាន់ថាជាទូខ្លួនឈ្មោះថាចិត្តនឹងផុតសម្លាប់ទេអត់ឈ្មោះថាចិត្តនឹងផុតសម្លាប់ទេក៏ប៉ុន្តែបើឋានៈនឹងមិនប្រកាន់មមចិត្តនឹងផុតសម្លាប់ទេផុតសម្លាប់អញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គថាចិត្តដែលផុតសម្លាប់នឹងវាអាស្រ័យដោយសារបញ្ញាឃើញនៅសេចក្តីពិតរបស់សភាវៈរូបធម៌និងនាមធម៌ឋានៈដឹងច្បាស់ទៅច្រើនច្រើនទៅមានកម្លាំងឋានៈមានកម្លាំងទៅនឿយណាយនៅក្នុងសង្ខារធម៌កាលណាមួយណៃនៅក្នុងសង្ខារធម៌ហើយរមែងបាទមិនត្រេកអមិនមែនមានដំរេកបាទប្រកបជាប្រះចាក់នៅដំរេកទាំងឡាយបាទពីព្រោះអីពីព្រោះមកពីឃើញចានឿយណៃនឹងឯងហើយនៅពេលហ្នឹងគឺប្រកបកាលណាអស់ដំរេកហើយមានញៀនមួយឯងកើតបញ្ញានឹងឯងមួយនឹងឯងកើតដឹងថាចិត្តនោះផុតស្រឡះហើយមកពីអីបានដឹងថាបានជាបញ្ញានឹងដឹងថាចិត្តផុតស្រឡះហើយថាមកអំពីអំណាចមិនប្រកាន់មមនឹងឯងមិនប្រកាន់មិនប្រកាន់នៅក្នុងសភាវៈដែលកំពុងប្រកាសនឹងឯងថាជាសត្វថាជាបុគ្គលឃើញត្រឹមតែជាបរមត្តធម៌ដែលកំពុងប្រកាសមិនមានទួខ្លួនឯណាគេយើងទេដល់បានទេទីណានឹងដំណើរក្នុងពុទ្ធសាសនាដើម្បីយ៉ាងនឹងបាទនឹងអញ្ចឹងចុះបន្តចុះបន្តទៀតសរសេរក្រហមសរសេរក្រហមសង្កោចណៈសង្កោចណៈសរសេរសស្រអំកដាក់ស្រអោកដាក់ស្រអោចណូសង្កោចណៈ
ังកោចណៈតានេះទីណាដកឃ្លាបន្តិចបច្ចុប្បដ្ឋានំបច្ចុប្បដ្ឋានំសង្កោចណៈបច្ចុប្បដ្ឋានំសង្កោចណៈបច្ចុប្បដ្ឋានំហើយទីនេះដកឃ្លាដកឃ្លាសរសេរឃៀវមានការធ្វើមុខក្រញៅមានការធ្វើមុខក្រញៅក្រញៅសរសេរកជើងរួញួរថ្មិញកដោបាទមុសិកតនហើយស្រៈអូដល់វមានការធ្វើមុខក្រញៅចាំមើលទៅអ្នកណាឲ្យតមុខកញៅហើយបាទខឹងមែនដឹងតែខឹងហើយខឹងនឹងមុខក៏ខឹងហើយជាតោសមូលចិត្តហើយក៏ប៉ុន្តែវាកប់នឹងសេចក្តីកំកំណាញ់នៅក្នុងនឹងដែរមានការធ្វើមុខក្រញៅដកឃ្លាស្ទើស្ទាក់ស្ទើស្ទាក់ទៅមានរោណទេណាដកឃ្លាហួងហែងហួងហែងមានការធ្វើមុខក្រញៅស្ទើស្ទាក់ហួងហែងដកឃ្លាបន្តិចមិនអើពើមិនអើពើមិនអើពើអដាក់ស្រៈអើពូដាក់ស្រៈពូដាក់ស្រៈអើដកឃ្លាជាអាការៈប្រកតជាអាការៈប្រកតជាអាការៈប្រកតបាទតាន់ទេសង្កោចណៈបច្ចុប្បដ្ឋានំមានការធ្វើមុខក្រញៅស្ទើស្ទាក់ហួងហែងមិនអើពើជាអាការៈប្រកតត្រូវទេណាចុះបន្តសរសេរក្រហមទៀតបង្ហើយទៅអត្តអត្តអតជើងតអត្តទៅសិឲ្យចប់គ្នាសម្បត្តិអត្តសម្បត្តិសម្បត្តិនោះអត្តសម្បត្តិចេះទៅសិសម្បត្តិសមួជើងបតជើងតស្រៈអេអត្តសម្បត្តិដកឃ្លាបន្តិចបតតថាណំបតតថាណំអត្តសម្បត្តិបតតថាណំដកឃ្លាសរសេរខៀវមានសម្បត្តិខ្លួនមានសម្បត្តិខ្លួន
មានសម្បត្តិខ្លួនដល់ក្រែនតិចជាហេតុចិត្តមានសម្បត្តិខ្លួនជាហេតុចិត្តមានសម្បត្តិខ្លួនជាហេតុចិត្តនឹងមើលសារថ្មីទៅទីណាផ្ទៀងលក្ខណាតិចតុកៈរបស់មច្ឆរិយៈអត្តណោសម្បត្តិណាំងនិគូហណៈលក្ខណាំងមានការលាក់លៀមកំណាញ់សម្បត្តិរបស់ខ្លួនដែលបានហើយក្តីឬដែលនឹងគួបានក្តីជាលក្ខណៈតាសੰយេវៈបរេហិសាធារណៈភេវៈអខមណៈរសੰមានការមិនពេញចិត្តឬត្រមមិនបានក្នុងសម្បត្តិរបស់ខ្លួនជារបស់សាធារណៈដល់ចន់ដល់ជន់ដល់ទីជាកិច្ចសង្កោចណៈបច្ចុប្បដ្ឋានំមានការធ្វើមុខក្រញើស្ទើស្ទាក់ហួងហែងមិនអើពើជាអាការៈប្រកាសអត្តសម្បត្តិបតតឋានំមានសម្បត្តិខ្លួនជាហេតុចិត្តត្រូវទេណាលើព្រះអង្គថាហេតុដែលចិត្តបំផុតដែលញ៉ាំងឲ្យមច្ឆរិយៈកើតឡើងគឺសម្បត្តិខ្លួនចឹងសម្បត្តិខ្លួននោះសំដៅយកតែត្រកសម្បត្តិតែម្យ៉ាងឬយ៉ាងម៉េចពាក្យថាសម្បត្តិនឹងមានតែត្រកសម្បត្តិតែម្យ៉ាងគឺឬយ៉ាងម៉េចមានអីខ្លះណាមិនមានសំដៅយកតែត្រកសម្បត្តិអីអញ្ចឹងទេណាមិនតែប៉ុណ្្នឹងទេនឹងដូចជាដើម្បីនឹងយើងយល់ទីទៅឃើញថាតើមច្ឆរិយៈមានប្រមាណយ៉ាង5យ៉ាងមច្ឆរិយៈក្នុងអាកំណាញ់ក្នុងអាវាសមែននេះទេណាកំណាញ់ក្នុងត្រកូលនោះឯងសិតតែសម្បត្តិហើយនឹងតកូលរបស់ខ្លួនអាវាសរបស់ខ្លួនអស្អីទៀតលៀបកំណាញ់លៀបកំណាញ់អីទៀតកំណាញ់វណ្ណៈកំណាញ់គុណមែននេះទេណាកំណាញ់ធោទាំងអស់នឹងរាប់ចូលក្នុងសម្បត្តិដូចជាអាវាសរបស់ខ្លួនអញ្ចឹងនឹងជាទីអាស័យរបស់ខ្លួនឯងហើយអ្នកណាដល់ទីមកនៅមិនបានដូច្នេះត្រូវយកបាក់យកពួកដើម្បីកំចាយមិនឲ្យនៅដូចជាភិក្ខុលោកនៅអាវាសណាហើយដូចអគន្តកៈលោកមុនមកអញ្ចឹងគឺថាសុខស្រួលគ្នាកំចាយឲ្យលោកនឹងមិននៅមិនបាននេះហ្នឹងនៅក្នុងអាវាសហ្នឹងនឹងគឺអាវាសមច្ឆរិយំហើយបាទត្រកូលជាអ្នកធំមិនអីបាទមិនឲ្យត្រកូលដតីនឹងឯងមករាប់អានយ៉ាងណាមួយនឹងឯងនេះគឺជាសភាពនៃសេចក្តីកំណាញ់ហើយគឺមានត្រកូលរបស់ខ្លួនឯងជាបតតឋានដូចជាលៀបបាទនឹងសំដៅលើទ្រព្យសម្បត្តិសំដៅទៅលើអ្វីដែលយើងមានបាននឹងប្រើប្រាស់របស់ខ្លួននឹងឯងនឹងឯងគឺមកជាបតតឋានដើម្បីញ៉ាំងឲ្យមច្ឆរិយៈកើតឡើងនេះទេណាអូដូចជាវណ្ណៈពើសម្បល់អីយ៉ាងម៉េចពើសម្បល់ដូចជាសាច់ឈាមល្អយើងល្អអញ្ចឹងហើយយើងមិនចង់ឲ្យអ្នកដតីនឹងគេមានបាទគេមានសម្បល់ពើស្អាតអីអញ្ចឹងហួងហែងដោយសភាពនឹងគឺជាលក្ខ
ឬជាលក្ខណៈរបស់មច្ឆរិយាឯងចង់ឲ្យស្អាតតែមកខ្លួនឯងទៅគេនឹងឲ្យសមកអញ្ចឹងទៅអញ្ចឹងមែនណាព្រោះអាថាទៅមុជទឹកក្នុងបន្ទប់ទឹកជាមួយគ្នាយើងចូលមុនចូលទៅបាទដល់មុជទឹកឲ្យរួចបានលាក់សាប៊ូអស់គេចូលក្រោយអត់ទៅហ្នឹងអានឹងសភាពនឹងសភាពកំណាញ់មិនចង់ឲ្យលោវដោះទៅស្អាតដូចឯងដែរមកហ្នឹងកំណាញ់ហើយទៅទីណាហ៎ក្នុងហ្នឹងក៏គុណមិនចង់ឲ្យអីចង់ឲ្យគេនឹងទៅសើតែខ្លួនទៅសើអ្នកដទៃបានដែរពីរឿងគេថាអូអ្នកនេះមានគុណយ៉ាងនេះអ្នកនេះណាគាត់ចំណូលចូលចិត្តឲ្យទានណាគាត់លះបង់ឲ្យគាត់មិនទៅប្រតិបត្តិជាមួយនឹងទ្រព្យសម្បត្តិកូនចៅទេដល់លើគេទៅសើមែនទេទៅសើខ្លួនសើអ្នកដទៃច្រើនណែនលាយជាមួយនឹងមច្ឆរិយៈកំណាញ់អីថាមិនចង់ឲ្យគេទៅសើគុណរបស់អ្នកដទៃចង់ឲ្យទៅសើតែខ្លួនបាទហ្នឹងទេណានឹងគឺវណ្ណៈមច្ឆរិយៈហើយអូធោក៏អញ្ចឹងដែរមិនហ៊ានប្រាប់គេថាអញ្ចឹងប្រាប់គេថាអញ្ចោះទេខ្លាចគេដឹងទៅចេះតែខ្លួនហ្នឹងណាមិនហ៊ានដូចចេះប្រាប់ទៅបំភ័យទៅយ៉ាងចេះបំភ័យទៅយ៉ាងចោះទៅកុំឲ្យគេនឹងឯងយល់កុំឲ្យគេនឹងចេះឲ្យបានស្មើនឹងខ្លួនដល់ឲ្យបានស្មើនឹងខ្លួនទៅខ្លាចគេដណ្ដើមលៀបហ្នឹងគឺសភាពហ្នឹងគឺកំណាញ់ឯងកើតជាមួយនឹងតោសមូលៈនៃចិត្តដល់បានទេទីណាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងអំពីមច្ឆរិយៈគឺសេចក្តីកំណាញ់បានសេចក្តីថាព្រះសម្មាសម្ពុទ្ធសម្ដែងអំពីអីហើយឆ្លើយឲ្យត្រូវតើព្រះអង្គទ្រង់សម្ដែងអំពីមច្ឆរិយៈនឹងឯងមានលក្ខណៈកំណាញ់លាក់លៀមនៅសម្បត្តិរបស់ខ្លួនមិនចង់ឲ្យបានទៅលើអ្នកដទៃមានកិច្ចយ៉ាងណាមានកិច្ចមិនប្រាថ្នាមិនប៉ុនប៉ងឲ្យអ្នកដទៃនឹងឯងបាននៅទ្រព្យសម្បត្តិរបស់ខ្លួនជាសាធារណៈធ្វើមុខជូរហួងហែងណាបាទអត់សាបានទេនេះណាបាទមិនអើពើនៅក្នុងអ្នកដទៃចង់ឲ្យអ្នកដទៃនឹងបានយ៉ាងនេះបានយ៉ាងនោះអត់ទេសាបានទេព្រះសម្មាសម្ពុទ្ធលោកសម្ដែងអំពីមច្ឆរិយៈនេះគឺព្រះសម្មាសម្ពុទ្ធសម្ដែងអំពីអីអំពីកិលេសអំពីអីទៀតអំពីជីវិតប្រចាំថ្ងៃសូម្បីតែព្រះអង្គសម្ដែងអំពីមច្ឆរិយៈគឺព្រះសម្មាសម្ពុទ្ធព្រះអង្គមានព្រះបំណងចង់បង្ហាញអំពីជីវិតប្រចាំថ្ងៃពីព្រោះជីវិតនឹងឯងវារមែងមានអញ្ចឹងដល់បានទេចំពោះជីវិតនៅក្នុងសង្សារវដ្តនេះបុគ្គលដែលមិនបានលះបង់នៅកិលេសឲ្យផុតស្រឡះទេសភាពនេះនៅតែប្រកបអញ្ចឹងឯងមានកំណាញ់មានរិះយាមានការខឹងមានការក្រោធបាទបាននេះទេណាក៏ប៉ុន្តែព្រះអង្គលោកទ្រង់សម្ដែងអំពីជីវិតប្រចាំថ្ងៃថាគឺមច្ឆរិយៈនឹងឯងរមែងមានជាប្រកដីក៏ប៉ុន្តែហាក់ដូចជាព្រះអង្គលោកទ្រង់បង្ហាញអំពីបដិបទាដើម្បីរំលត់នៅមច្ឆរិយៈនឹងដែរពីព្រោះព្រះអង្គទ្រង់ត្រាស់ថាមច្ឆរិយៈនេះគឺជាកិលេសបានដូចថាជាកិលេសបានដូចព្រះអង្គប្រាប់យើងថាទៅលះបង់ណាកុំទុកណាកុំចម្រើនណាជាកិលេសអញ្ចឹងបានស្អីថាព្រះអង្គទ្រង់សម្ដែងអំពីមច្ឆរិយៈក្នុងការដែលព្រះអង្គចង់បង្ហាញអំពីថាឲ្យយើងដឹងថាធម៌នឹងគឺជាជីវិតរាល់ថ្ងៃហើយនឹងត្រូវលះបង់ដោយបដិបទាគឺអរិយមគ្គមានអង្គ8នេះព្រះអង្គទ្រង់សម្ដែងនឹងចង់បង្ហាញប៉ុណ្ណឹង
អញ្ចឹងយើងស្ដាប់ទៅយើងយល់បានទេបាទដល់តែយើងយល់ទៅបានយើងឃើញថាសូម្បីតែអ្នកដតីកំណាញ់មែនទេទេណាឥឡូវអ្នកដតីនឹងធ្វើមុខក្រញៅហ្នឹងដាក់យើងមិនប្រាថ្នាឲ្យយើងបានអីមិនប្រាថ្នាឲ្យយើងបាននៅអវ៉ាស់មិនប្រាថ្នាឲ្យយើងបាននៅយោះនៅលៀបឬក៏នៅគុណឯណាទេដូច្នេះយើងនឹងឯងក៏យើងត្រូវមានសតិរលឹកដឹងតាន់ដែរត្រូវមានសតិសម្បជញ្ញៈដឹងខ្លួនតាន់ថាខណៈនោះគឺជាគេហើយឬក៏ត្រឹមតែសភាវៈមច្ឆរយៈកំពុងប្រកបឃើញទេកាលណាយើងដឹងកាលណាយើងស្គាល់លក្ខណៈរបស់មច្ឆរយៈដែលកំពុងប្រកបឬញួយញួយទៅសូម្បីតែមច្ឆរយៈនៅខាងក្រៅក៏ដូចគ្នាអញ្ចឹងដែរមានខាងក្នុងមានខាងក្រៅមច្ឆរយៈអ្នកដតីក៏យើងអាចដឹងថាសភាពនោះគឺជាការប្រកាសនៃមច្ឆរយៈយើងគួរខឹងនឹងមច្ឆរយៈឬយ៉ាងម៉េចពីព្រោះវាត្រឹមតែសភាវៈធម៌មិនចឹងទេណាហើយបើសិនជាមិនដឹងតាមសេចក្តីពិតទេប្រកាសជាខឹងបុគ្គលសត្វបុគ្គលឡាមែនទេទេណាខឹងបងខឹងជាមួយនឹងខឹងនឹងឯងពីព្រោះមច្ឆរយៈនឹងឯងវាកើតជាមួយនឹងចិត្តខឹងតើបានទេទេណាព្រះសម្មាសម្ពុទ្ធថាគេខឹងមុនដំបូងក្រានបាទអ្នកខឹងខាងក្រោយគឺជាអ្នកឈ្មោះថាអ្នកដលិមុកកាយលែងជាងអ្នកមុននឹងទៅទៀតយើងដឹងតែខឹងហើយយើងខឹងតបទៅទៀតអញ្ចឹងយើងលិមុកកាយលែងជាងតើបានទេទៀតណានឹងរឿងនេះព្រះអង្គទ្រង់សម្ដែងចង់បង្ហាញឲ្យយើងមានស្មារតីយ៉ាងនឹងនៅពេលដែលមច្ឆរយៈកើតឡើងក៏គួរមានសតិសម្បជញ្ញៈមិនគួរញ៉ាំងឲ្យកិលេសនឹងឯងបានឱកាសកើតកាន់តែបន្ថែមឡើងបន្ថែមឡើងទៀតទេណាទៀតណាអាស្រ័យដោយការស្ដាប់សែកគប់រៀនសូត្រនៅព្រះធម៌ដែលជាឱវាទរបស់ព្រះសម្មាសម្ពុទ្ធហើយប្រសិនបើយើងអត់ដឹងយើងអត់ស្ដាប់យើងអត់សិក្សាមិនមានទុនឯណាដើម្បីពិចារណាក្នុងខណៈដែលកំពុងក្តៅក្រហាយនឹងទេដែលមានសភាពកំណាញ់កើតឡើងដែលមានសភាពឫស្យាកើតឡើងដែលកើតរួមជាមួយនឹងតោសៈសច្ចៈណាទេណាដូច្នេះគ្មានទុននឹងបីពិចារណារងាប់នៅកិលេសនឹងមិនបានទេសូម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់សម្ដែងដើម្បីឲ្យបរិស័ទទាំងឡាយលះបង់នៅសេចក្តីកំណាញ់ទាំងដែរសូម្បីតែកំណាញ់ត្រកូលបាទកំណាញ់វណ្ណៈនឹងហើយយើងត្រូវដឹងក្នុងពុទ្ធសាសនាត្រកូលសក្យៈនេះមហាកំណាញ់ហើយកំណាញ់ត្រកូលណាត្រកំណាញ់វណ្ណៈណាគឺពពួកពូជពងព្រះសម្មាសម្ពុទ្ធនេះគ្មានអ្នកណាទេបានព្រះសម្មាសម្ពុទ្ធលោកសំដែងសក្យៈត្រកូលនេះមហាហាវៃរឹកវៃពេមិនចង់ឲ្យអ្នកដតីនឹងទៅជាប់សាច់ជាប់ឈាមជាប់ញាតអីជាមួយទេបាទគឺមិនឲ្យបែកត្រកូលនឹងកំណាញ់ណាមកពីអីថាមកអំពីកិលេសព្រះសម្មាសម្ពុទ្ធលោកសំដែងអញ្ចឹងសូម្បីតែព្រះអង្គជាសក្យៈត្រកូលមែនក៏ប៉ុន្តែត្រកូលនឹងគឺត្រកូលប្រកាន់វណ្ណៈណាអង្គការនោះមានរឿងធំទៀតណាមានរឿងធំនឹងប្របាទបសេនទីកោសលប្របាទបសេនទីកោសលលោកគ្រប់គ្រងនគរសាវត្ថីហើយសក្យៈត្រកូលនៅកបិលវត្ថុបុរីក៏ប៉ុន្តែទៅក្នុងអំណាចនេះព្រះបាទអបសេនទីកោសលកាលនឹងរឿងនេះទៀតណាកាលរឿងអង្កលនោះព្រះបាទអបសេនទីកោសលនេះឯង
លោកហាក់ដូចជាមានសេចក្តីជ្រះថ្លាដើម្បីធ្វើទានដល់ភិក្ខុសង្ឃក្នុងមួយថ្ងៃ500អង្គមិនខុសពីរឿងនាងវិសាខាទេអត់មិនខុសពីរឿងការជ្រះថ្លារបស់នាងវិសាខាទេឬក៏មិនខុសនឹងការបរិច្ចាគទាននៃរបស់នៃអនាថបណ្ឌិកសថេយដែរលោកធ្វើមួយថ្ងៃ500អង្គចំពោះភិក្ខុក៏ប៉ុន្តែភិក្ខុអង្កលនោះនោះទៅទទួលនៅផត្តាហារបស់នៅក្នុងរាជនិវេសរបស់ព្រះបាទបសេនទីកោសលក៏ប៉ុន្តែលោកច្រើនតែមិននៅឆាន់នៅកន្លែងនឹងឯងលោកមិនឆាន់នៅកន្លែងនឹងទេលោកយកអាហារនឹងឯងទៅជួនកាលលោកទទួលផត្តាហារនៅរាជនិវេសព្រះបាទបសេនទីកោសលលោកយកទៅឆាន់នៅកន្លែងអនាថបណ្ឌិកសថេឬក៏លោកយកទៅឆាន់នៅកន្លែងរបស់ព្រះនាងវិសាខាឬក៏ជួនកាលលោកកាន់ផាត់នឹងឯងទៅឆាន់នៅតកូលដែលស្និទ្ធស្នាលជាមួយនឹងលោកនៅកន្លែងរោងរាជនិវេសហ្នឹងលោកអត់នៅឆាន់ដល់ចឹងយូរយូរយងទៅព្រះបាទបសេនិកុកោសលលោកថ្ងៃមួយហ្នឹងលោកទៅលោកយាងទៅឃើញចឹងហើយសួររាជអាមាត្យទៅថាហេតុអីបានជាភិក្ខុសង្ឃនឹងឯងមិនព្រមនៅឆាន់នឹងអាមាត្យនឹងប្រាប់រឿងរ៉ាវអញ្ចឹងរឿងរ៉ាវតាមដំណើរអញ្ចឹងទៅព្រះបាទតសិន្ទិកោសលលោកត្រឡប់ពីកន្លែងហ្នឹងទៅជួបនឹងព្រះតែម្ដងហ្នឹងទៅដល់សួរព្រះអង្គសួរចេះបើពិតព្រះអង្គដល់ចម្រើនហើយភោជនដែលឈ្មោះថាកំពូលក្នុងភោជនអាស័យដោយអីហ្នឹងសួរព្រះអង្គអញ្ចឹងមើលណាចេះឆ្លើយសួរអញ្ចឹងភោជនណាដែលឈ្មោះថាកំពូលបាទអាស័យដោយអីព្រះអង្គមើលប្រគុនម្ចាស់ឆ្លើយម៉េចលោកតាលោកយាយឆ្លើយម៉េចបាទដូចថាវាឆ្ងាញ់មានរសជាតិល្អអាស្រ័យដោយអីភោជនហ្នឹងអាស្រ័យដោយម្សៅស៊ុបអីដោយអីព្រះអង្គលោកសំដែងមកថាបបិទ្ធមហារាជភោជនដែលឈ្មោះថាកំពូលនោះមានរសដល់កំពូលកៃលៃនោះអាស្រ័យដោយការស្និទ្ធស្នាលឃើញទេអីបើស្រឡាញ់គ្នាស្និទ្ធស្នាលរាប់អានណាសូមបីតបាយជាមួយនឹងប្រហុកក៏ឆ្ងាញ់ដែរមែនទេណាហើយបើសិនជាអត់ស្រឡាញ់គ្នាទេអត់ស្និទ្ធស្នាលគ្នាទេបើស្ងោមិនក៏លេទៅដូចផ្សេងផ្សេងហ្នឹងតែវាឃើញអញ្ចឹងព្រះអង្គលោកសំដែងអញ្ចឹងថាស្រ័យដោយសេចក្តីស្និទ្ធស្នាលបាទអញ្ចឹងបានជាសួរព្រះដ៏មានប្រភាកតទៅទៀតបបិទ្ធព្រះអង្គអញ្ចឹងព្រះភិក្ខុសង្ឃទាំងឡាយហ្នឹងស្និទ្ធស្នាលច្រើនតែស្និទ្ធស្នាលនៅអ្វីនោះចូលកត់ដេកទៅកត់ទៅចង់សួរអញ្ចឹងព្រះភិក្ខុសង្ឃទាំងឡាយនឹងឯងស្និទ្ធស្នាលនឹងនរណាបានព្រះសម្មាសម្ពុទ្ធាភិក្ខុទាំងឡាយរមែងស្និទ្ធស្នាលចំពោះតកូលដែលជាសេខៈនោះស្និទ្ធស្នាលចំពោះតកូលណាដែលជាសេកហើយសេខៈនឹងប្រែថាម៉េចអ្នករៀនឃើញទេអរិយបុគ្គលអ្នករៀនសូត្រអ្នកជ្រះថ្លាក្នុងព្រះពុទ្ធសាសនាអ្នកស្កល់បាបអ្នកខ្ពើមបាបមែនទេណាចម្រើនក្នុងកុសលនឹងឯងរាប់ចូលទាំងអស់នឹងព្រះសម្មាសម្ពុទ្ធាភិក្ខុរមែងស្និទ្ធស្នាលរាប់អានចិត្តស្និទ្ធនឹងតកូលណាដែលជាតកូលនោះជាសេខៈដល់តែប៉ុណ្្នឹងព្រះបាទបសិនីកោសលលោកយល់ឃើញថាអឺអញ្ចឹងដើម្បីនឹងថាឲ្យភិក្ខុទាំងឡាយនឹងឯងស្និទ្ធស្នាលជាពុះនឹងអាត្មាអញមានតែអាត្មាអញត្រូវធ្វើវិធីមួយអញ្ចឹងបានប្រ
ប្របាទបសេនេតិកោសលថាបញ្ចឹងសំគួរអញនឹងឯងត្រូវយកទេរិកាម្នាក់មកធ្វើជាអគ្គមហេសីឲ្យវាជាប់នឹងតកោរបស់សក្ចៈជាសេខៈអញ្ចឹងប្រកាសជាភិក្ខុនឹងរាប់អានដល់អញដែរនឹងនឹកឃើញអញ្ចឹងមកដល់ចូលក្នុងបន្ទប់ធ្វើចាប់ម៉ាយមួយឲ្យទូតនាំវឹងទៅម្ដងយកទៅអីយកទៅដល់សក្ចៈនោះសុំឲ្យសុំអង្វរលោកទាំងអស់គ្នាបញ្ជូននៅទេរិកាម្នាក់មកដល់ខ្ញុំឯនោះប្រជុំគ្នាតែម្ដងអីមើលទៅប្របាទព្រះសេនជាកុសលត្រូវការបញ្ជាយើងឲ្យមិនឲ្យហើយបើមិនឲ្យទេប្រកាសជាមានពីរហើយមុខតែច្បាំងហើយខ្ទេចខ្ទីហើយពីព្រោះអីពីព្រោះបាទកបិលវត្ថុនឹងគឺនៅក្នុងចំណោះអំណាចប្របាទព្រះសេននេតិកោសលហើយបើយើងមិនឲ្យទេមានន័យថាយើងជំតោះអញ្ចឹងប្រកាសជាការរឿងអញ្ចឹងគិតឲ្យអីបើសិនជាយើងឲ្យទេរិការបស់សក្យៈប្រកាសជាបែកសាយវងតកូលនោះមិនចង់អញ្ចឹងនឹងកំណាញ់ឬមិនកំណាញ់ប្រមាណតកូលតំណាញ់កំណាញ់វណ្ណៈហ្នឹងថានឹងព្រះសម្មាសម្ពុទ្ធលំដាញ់រឿងនេះចង់បង្ហាញអញ្ចឹងថារបៀបនឹងគឺកិលេសឬមិនកិលេសកិលេសនឹងគឺជាកិលេសហើយដល់តែអញ្ចឹងទៅព្រះបាទមហានាមនឹងមានព្រះអង្គការថាមិនអីទេកុំភ័យឥឡូវយើងមានបុត្រីម្នាក់កូនយើងនឹងឈ្មោះនាងវាសុភខត្តិយានឹងព្រះអង្គមានបុត្រីម្នាក់ស្អាតឈ្មោះនាងវាសុភខត្តិយាកូននឹងគឺជាបុត្រីរបស់ព្រះអង្គហើយព្រះអង្គក៏ដឹងថាបុត្រីនឹងគឺជាកូនទាស័យចឹងដឹងថាបុត្រីនឹងឯងក៏ជាកូនព្រះអង្គដែររួចហើយព្រះអង្គមានព្រះអង្គការថាឥឡូវយកបុត្រីកូននឹងតើនាងនឹងស្អាតហើយនាងក៏មានអាយុ16ឆ្នាំហើយឥឡូវបញ្ជូននាងនឹងថ្វាយទៅឲ្យព្រះបាទបសេនាទីកោសលតើនឹងឯព្រះបាទបសេនាទីកោសលនៅពេលនឹងដឹងដែរទេដឹងដែរទេដឹងថានាងវាសុភខត្តយានឹងជាកូនទាស័យព្រះអង្គដឹងដែរទេប្រគុណម្ចាស់អត់ទេនៅពេលនឹងខត្តយៈត្រកូលព្រះបាទមហានាមកុហកឬមិនកុហកកុហកទៀតហើយមែនទេទីណាឃើញទេសុទ្ធតែជាការកើតឡើងនៃកិលេសដល់អញ្ចឹងទៅព្រះបាទមហានាមក៏ឲ្យទៅហៅពួករាជទូតទាំងឯងមកហើយមានព្រះអង្គការថាឥឡូវនេះមិនជាអ្វីទេយើងយល់ព្រមហើយថ្វាយនៅទាយិកាម្នាក់នេះគឺប្រគល់ថ្វាយដល់ព្រះបាទបសេនាទីកោសលដល់តែអញ្ចឹងទៅពួករាជទូតនឹងឯងក៏នឹកគិតឃើញថាយីធ្លាប់ឮសូរលបីថាសក្យៈតកូលហ្នឹងមានការវាយរឹកវាយពីកំណាញ់លើខ្លួនដំកើងរឹកហើយល្មិចក៏មកធ្វើសួរសួរអញ្ចឹងហាក់ដូចជានាងនឹងស្មើនឹងពួកយើងដែរឬក៏ទៀបជាងទៅផងអញ្ចឹងយើងត្រូវគិតគ្នាយ៉ាងម៉េចពួករាជទូតនឹងក៏គិតគ្នាហើយក៏ថាពួកទូលបង្គំយកទៅបានព្រះអង្គយកព្រះនាងថ្វាយទៅដល់ព្រះរាជាទូលបង្គំក៏ប៉ុន្តែទទួលយកនៅពេលដែលកំពុងសោយនៅព្រះកយាសោយព្រះកយាជាមួយនឹងព្រះអង្គនឹងពួករាជទូតនឹងគេចង់ដឹងឲ្យឃើញជាក់ស្ដែងប្រគុណម្ចាស់នឹងភ្នែកថាតើនាងនឹងពិតប្រកបជាបុត្រីឬក៏មិនមែនពួកសក្យតកូលនឹងឯងក៏ប្រជុំគ្នាម្ដងទៀតឥឡូវយើងត្រូវគិតគ្នាយ៉ាងម៉េចឥឡូវយើងក៏ហក់គេថាឲ្យយកទៅយកភ្លាមៗទៅយកទៅថ្ងៃនឹងត្មងទៅ
ឥឡូវពួកគេថាសុំឲ្យយកនៅក្នុងកលែងសោយព្រះកាយាជាមួយព្រះរាជាហើយព្រះមហានាមនឹងក៏មានព្រះអង្គការថាអញ្ចឹងមិនអីទេធ្វើអញ្ចេះឥឡូវយើងគិតធ្វើអញ្ចេះនៅពេលដែលយើងកំពុងសោយអាហារត្រង់តុនឹងពួកអ្នកឯងត្រូវតុបតែងនាងវាសុភខត្តយានឹងឲ្យស្អាតមកហើយយើងនឹងឯងនៅពេលដែលមាត់មុនដំបូងនឹងយើងសោយហោះដល់តែមាត់ទី2អ្នកឯងត្រូវធ្វើជាយកសភុមកឲ្យយើងណាហើយយើងក៏យកសភុនឹងរវល់តែមើលឡះនៅពេលនោះនាងសុភខត្តយាប្រកាសជាហូបរួចហើយនឹងបានសេចក្តីថាប្រកាន់ណាប្រគុណម្ចាស់ប្រកាន់រហូតដល់ថាមិនចង់ឲ្យហូបរួមຕົកជាមួយបើអ្នកឯងហូបក៏ហូបទៅហូបតែម្នាក់ឯងទៅឲ្យត្រង់តែយើងទៅសោយរួមຕົកជាមួយជាបុត្រជាបីតាគឺអត់ទេប្រកាន់ដល់ថ្នាក់នឹងណាប្រគុណម្ចាស់ជារឿងតឹងឬក៏មិនតឹងវៃវណ្ណៈឬក៏មិនវៃវណ្ណៈកំណាញ់ឬក៏មិនកំណាញ់កំណាញ់ណាស់ណាទីណារឿងនឹងបាននឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងអំពីសេចក្តីពិតរបស់ជីវិតណាទីណាប្រសិនបើមិនបានទូលមានចិត្តហើយប្រកបជាកិលេសដឹកមកហើយបាននឹងណាទីណាបាននៅពេលនោះអញ្ចឹងមែនប្រគល់ម្ចាស់ព្រះមហានាមនឹងកំពុងតែសោយលោកមួយម៉ាត់មុនដំបូងព្រះអង្គលោកសោយទៅដល់តែមួយម៉ាត់ទី2រាជអាមាត្យនឹងឯងក៏យកកូនស្រីបុត្រីនឹងឯងមកគង់អង្គុយរួមជាមួយហើយព្រះរាជានឹងឯងក៏មានព្រះអង្គការថាមោះបុត្រីសោយកាយាជាមួយនឹងបីតាណាណាបុត្រណានឹងសោយជាមួយត្រង់តុនឹងឯនាងនោះដល់តែបីតាអរញ្ញាតឲ្យសោយមានអីប្រគុណម្ចាស់ហើយលោកព្រះកាយាក្នុងថាសជាមួយនឹងឯងឯចំណែកព្រះរាជាប្រគល់ម្ចាស់ចុះព្រះអង្គលោកសញ្ញោគ្នារួចហើយតាដល់តែប្រហោះលើកទី2នោះកំពុងតែលោកនឹងក៏អាមាត្យនឹងឯងគេមកក្រាបទូលថាព្រះអង្គណាឥឡូវមានព្រះរាជានាមនីនាមនោះបានផ្ញើសភុថ្វាយព្រះអង្គសូមព្រះអង្គទ្រង់ទតមើលឥឡូវនេះក្រាបទូលនោះប្រគល់ម្ចាស់រឿងនេះវាសមដែរមែនទេទីណាដល់តែគេឲ្យមើលក៏មើលក៏ប៉ុន្តែមើលគិតតែពីមើលតែហ្មងប៉ុន្តែមើលមែនទេទីក៏មើលលេងលេងគុណម្ចាស់បាទលេងលេងបាទមើលនេះគឺមើលឲ្យចាំតានាងនឹងឯងសោយរួចសាច់តែប៉ុណ្្នឹងឯងប៉ុណ្្នឹងសូមអនុមោទនី ឯនាងនោះដល់តែបីតាអរញ្ញាតឲ្យសោយមានអីប្រគុណម្ចាស់ហើយលោកព្រះកាយាក្នុងថាសជាមួយនឹងឯងឯចំណែកព្រះរាជាប្រគុណម្ចាស់ចុះព្រះអង្គលោកសញ្ញោគ្នារួចហើយតាដល់តែប្រហោះលើកទី2នោះកំពុងតែលោកនឹងក៏អាមាត្យនឹងឯងគេមកក្រាបទូលថាព្រះអង្គណាឥឡូវមានព្រះរាជានាមនីនាមនោះបានផ្ញើសភុថ្វាយព្រះអង្គសូមព្រះអង្គទ្រង់ទួតមើលឥឡូវនេះក្រាបទូលនោះប្រគុណម្ចាស់រឿងនេះវាសមដែរមែនទេទីណាដល់តែគេឲ្យមើលក៏មើលក៏ប៉ុន្តែមើលគិតតែពីមើលតែហ្មងប៉ុន្តែមើលមែនទេទីក៏មើលលេងលេងប្រគុណម្ចាស់បាទលេងលេងបាទមើលនេះគឺមើលឲ្យចាំតានាងនឹងឯងសោយរួចសាច់តែប៉ុណ្្នឹងឯង
បាទមែននាងនឹងអាយុទៅ16ឆ្នាំផងប្រគុណម្ចាស់ហើយបាទ16ឆ្នាំកំពុងតែពេញហើយកំពុងតែអាពេញឃ្លានណាប្រគុណម្ចាស់មានអីដល់តែបីដាអនុញ្ញាតឲ្យសោយសោយឯងទៅតមកតើតែឆ្អែតបាទតើតែឆ្អែតបាទដល់តែព្រះរាជាឃើញនាងវាសភៈខត្តយាសោយឆ្អែតហើយក៏លៀងប្រហោះខ្ពុលមាត់ហើយក៏ងើបយាងចេញទៅហើយនៅពេលនេះពួករាជទូតនឹងក៏ដឹងជាថាអូប៉ុននាងនេះបុត្រីមែនហើយក៏នាំយកទៅថ្វាយដល់ព្រះបាទបសេនតិកោសលបាទហើយរាជទូតនឹងឯងក៏ក្រាបទូលរាយរាប់បាទដោយសេចក្តីថានាងនឹងជាខត្តយៈកញ្ញានៅក្នុងសក្យតកូលជាបុត្រីផ្ទាល់របស់ព្រះមហានាមនឹងប្រកាសមែនហើយនឹងរៀបការក្រាបទូលប្រាប់អញ្ចឹងឯចំណាយព្រះបាទបសេនតិកោសលនេះវិញប្រគុណម្ចាស់ហើយបានទទួលដំណឹងពិតយ៉ាងនឹងក៏អតាមងត្រេកអរណាស់ក៏កសាងសាងប្រាសាទធ្វើពិធីបុណ្យរៀបចំអបិស័យត្រឹមត្រូវក៏គឹកក្រាក់ហើយលើកតាំងនាងវាសភៈខត្តយានឹងឯងជាអគ្គមហេសីដល់ដល់ក្រោយមកមិនយូរប្រហែលព្រះនាងក៏ទ្រង់គោហើយព្រះនាងនឹងប្រគល់ម្ចាស់ហើយតែដឹងថានាងវាសភៈខត្តយានឹងគឺជាកូនរបស់ទេសីនៃព្រះបាទមហានាមណាស់ទៀតណាវាលាយឡំអញ្ចឹងវាមិនសុទ្ធទេមិនសុទ្ធជាព្រះរាជាទេដល់តែអញ្ចឹងទៅសក្យតកូលប្រកាន់វណ្ណៈហើយវៃវណ្ណៈរហូតដល់បុត្រីនឹងទៀតមិនយូរប្រហែលក៏ទ្រង់កហើយក៏បានប្រសូតមកបានបុត្រមួយបាទបានបុត្រមួយបុត្រនោះសម្បល់ពរដូចនេះប្រគល់ម្ចាស់នៅពេលនោះព្រះបាទបសេនតិកោសលផ្ញើចត់ម៉ាយមួយវភ្លាមត្មងមកក្រាបទូលប្រាប់ដល់ព្រះអយ្យកាមហានាមថាព្រះអយ្យកាឥឡូវនាងវាសភៈខត្តយាជាអគ្គមហេសីរបស់ទូលបង្គំឥឡូវនេះបានប្រសូតបុត្រមួយហើយយ៉ាងស្អាតព្រះអង្គទូលបង្គំសូមឲ្យព្រះអយ្យកាដាក់ឈ្មោះដាក់ព្រះនាមដល់អញ្ចឹងទៅហើយក៏ឲ្យអាមាត្យម្នាក់នឹងឯងអាមាត្យនឹងវាធ្ងន់ទៅជាផងយកចត់ម៉ាយនឹងឯងទៅដល់ឡើទៅដល់ថ្វាយព្រះមហានាមក៏ព្រះអង្គមើលចត់ម៉ាយនឹងមើលហើយព្រះអង្គមានព្រះអង្គការថាយីនាងវាសភៈខត្តយានាងក្រណបើនាងទទួលកិត្តិយសខ្ពង់ខ្ពស់មិនចាំបាច់ពរាជបុត្រកើតទេសូម្បីតែមិនតាន់កើតក៏នាងមានសេចក្តីខ្ពង់ខ្ពស់រួចទៅហើយដែរដល់អញ្ចឹងទៅអាមាត្យដែលធ្ងន់ទៅជានោះឮសូថាវាសភៈខត្តយាវាសភៈខត្តយាក៏មិនឮសូថាវាសភៈក៏សង្កល់ឮថាវិដូរដភៈអញ្ចេះទៅវិញទៅដល់តែត្រឡប់ទៅព្រះនគរវិញព្រះបាទបសេនតិកោសលមានព្រះអង្គការសួរតើព្រះអយ្យកាដាក់ឈ្មោះបុត្រយើងនឹងឯងថាយ៉ាងម៉េចអាមាត្យនឹងគេក្រាបទូលថាក្រាបទូលដាក់ឈ្មោះថាវិដូរដភៈព្រះអង្គតាមពិតព្រះមហានាមនឹងឯងថាវាសភៈទេក៏ប៉ុន្តែលបងធ្ងន់តាជាណូគាត់ឮសូថាវិដូរដភៈទៅវិញប្រគុណម្ចាស់ណាទៀតណាបាទតាមពុតនោះព្រះអង្គលោកព្រះសំដែងចង់ទៀងឲ្យឃើញថាព្រៀងការកំណាញ់ការប្រកាន់ការហួងហែងដោយអំណាចនៃកិលេសនោះក្នុងជីវិតតើ
ដោយប្រការយ៉ាងណាខ្លះដូច្នេះគឺព្រះអង្គលោកទ្រង់សម្ដែងដោយអំណាចនៃកិលេសបាទដូចជានៅក្នុងរឿងនឹងឯងដូច្នេះព្រះអង្គលោកទ្រង់សម្ដែងអំពីការប្រព្រឹត្តទៅរបស់ព្រះបាទព្រះជាមហានាមគ្រាន់តែកើតឡើងហើយត្រឹមតែជាសភាវៈធម៌ក៏ប៉ុន្តែការដែលមិនបានលះបង់ការដែលមិនបានទូលមានចិត្តនោះទេវាចេះទៅជាមានការប្រកាន់ហួងហែងថាតកូលអាត្មាអញនេះវាមិនសមនឹងថាឲ្យវាតាក់ទងជាមួយនឹងតកូលអ្នកដតីអ្នកតកូលដតីជាតកូលមិនសមនឹងតកូលរបស់អាត្មាអញដោយយល់យ៉ាងនឹងឯងហើយរឿងទាំងអស់នេះគឺព្រះអង្គចង់បង្ហាញអំពីទុក្ខទោសនៅក្នុងសង្សារវដ្តយ៉ាងនឹងឯងក៏ប៉ុន្តែបើសិនជានៅក្នុងលោកនឹងប្រកបដោយសភាពយ៉ាងនេះដូច្នេះវាមិនមែនថាថាអឲ្យតែកើតឡើងហើយសុទ្ធតែមានសភាពអញ្ចឹងទាំងអស់នោះមែនទេបាទឲ្យតែបុគ្គលណាមានសតិស្មារតីទូលមានអប់រំចិត្តសភាពទាំងអស់នោះត្រូវលះបង់ដោយមិនមានសេសសល់ឲ្យតែបុគ្គលនឹងភ្ញាក់ស្មារតីបដិបត្តិទូលមានអប់រំតាមអវាទរបស់ព្រះសម្មាសម្ពុទ្ធដោយហេតុណាដូច្នេះសន្សំនៅហេតុនោះប្រកបជាបាទលះបង់នៅអ្វីអ្វីដែលមានការប្រព្រឹត្តទៅបាទនៅក្នុងជីវិតហើយវាជាប់ជំពាក់នៅក្នុងសង្សារវដ្តនោះប្រកបជាលះបង់បានដោយពិតប្រាកដនេះព្រះអង្គលោកទ្រង់សម្ដែងអះអាងបង្ហាញឲ្យយើងអ្នកស្ដាប់នឹងយ៉ាងនឹងឥឡូវព្រះអង្គបង្ហាញហើយបង្ហាញអំពីការប្រព្រឹត្តចរិយាឥរិយាបថទាំងឡាយរបស់បាទបុគ្គលដែលមានពរិយជាមហានាមជាដើមហើយនឹងបុគ្គលដតីទៀតនេះនឹងព្រះអង្គចង់បង្ហាញអំពីរឿងពិតនៅក្នុងសង្សារវដ្តអញ្ចឹងនៅពេលនោះវិនឌូដភៈវិឌូដភៈដែលកូនរបស់នាងវាសភវាសភខត្តិយាវាសភខត្តិយាវាសភៈទេណាវាសភខត្តិខត្តិយាបាទនឹងកូននាងនឹងដល់តែបានអាយុ6ឆ្នាំបានអាយុ6ឆ្នាំទៅលេងជាមួយនឹងក្មេងដតីហើយឃើញក្មេងដតីហ្នឹងគេចេះតែឃើញជីតាគេនឹងផ្ញើរបស់របរប្រដាប់ប្រដាគ្រឿងលេងរបស់ក្មេងហ្នឹងចេះតែមកផ្ញើមកឲ្យចៅហើយវិឌូរភៈហ្នឹងលោកឆ្ងល់លោកឆាចេះទៅអញ្ចឹងអញមានអាយកាជីតាអញដែរតើនេះក៏មិនដែរឃើញជីតាអញផ្ញើជីដូនអញឈឹមផ្ញើរបស់គ្រឿងលេងមកដែរដូចក្មេងៗដតីណាឬក៏អត់ទេនោះបើអញ្ចឹងទៅក៏ទៅរួចជួបជាមួយនឹងម្ដាយនាងវាសធិខត្តិយាហ្នឹងជួបទៅសួរដំណើរដើមទោកអញ្ចឹងហើយនាងហ្នឹងក៏ប្រាប់ថាកូនជាចៅរបស់ព្រះរាជាអញ្ចឹងមួយក៏ប៉ុន្តែព្រះអង្គនៅឆ្ងាយធ្វើម៉េចនឹងថាព្រះអង្គផ្ញើមកឲ្យកូនឯងបាននឹងវរកូនអញ្ចឹងក៏ហីទៅកឡងមកបន្តិចទៀតទៅដល់អាយុ16ឆ្នាំដល់16ឆ្នាំសុំមកដែរថាខ្ញុំទៅសិលខ្ញុំសុំទៅ
ខ្ញុំសូមទៅលេងជាមួយនឹងព្រះអាយកាបាទនៅកបិលវត្ថុមន្តហើយបងបងថាកូនឯងកុំទៅកុំឯងកូនឯងទៅធ្វើអីឆ្ងាយណាស់កូនអើយនឹងដើម្បីមិនចង់ឲ្យទៅដឹងរឿងរ៉ាវអីហ្នឹងគាត់ណាកូននឹងជាសុំសុំទៅក៏មិនដាច់អញ្ញត្តិកូនឯងទៅក៏ទៅចុះអញ្ចឹងក៏សុំព្រះបិតានឹងឯងទៅជាមួយនឹងបរិវារយ៉ាងច្រើនក៏ប៉ុន្តែនាងវាសភខតិយានឹងបានផ្ញើចត់ម៉ាយមួយមុនទៅព្រះមហានាមបាទដែលជាព្រះបិតានឹងឲ្យដឹងថាចៅទៅលេងហើយទៅលេងព្រះនគរគឺវិឌូដភៈណាទៅព្រមទាំងបរិវារយ៉ាងច្រើនចូលព្រះអង្គរៀបចំឲ្យបានល្អផងនឹងដូច្នោះឯនោះដឹងមុនពួកសក្យតកោនឹងឲ្យដឹងថាអវិឌូដភៈនេះមកហើយដូច្នេះវាមានបុគ្គលខ្លះត្រូវគោរពបុគ្គលខ្លះមិនត្រូវគោរពអញ្ចឹងអ្នកណាដែលគោរពគឺអ្នកណាគឺវាក្មេងខ្មាំងដែរបងប្អូនវិឌូរភៈដូចជាបង្កប់បញ្ជាក្មេងនៅក្នុងកបិលផោះនឹងនៅក្នុងបរិយាជវាំងនឹងឲ្យទៅជន់បាត់អស់បាទឲ្យជន់បាត់អស់កុំឲ្យវិឌូរភៈមកមានការសម្ពះនឹងកំណាញ់ដល់ថ្នាក់នឹងបាទដល់អញ្ចឹងទៅបញ្ជូនទៅជន់បាត់អស់នៅតែអ្នកដែលទៅជាអ៊ំទៅជាតាទៅជាបងបាទវិឌូរភៈទៅທາງជរៀបសួរតលបូនអត់មានអ្នកណាជរៀបសួរគាត់ទេមានតែគាត់ជរៀបសួរគេថាជរៀបសួរអោនចុះអានឡើយយ៉ាងចុកចកេះចុកស្រងអស់បាទនឹងបាទហើយគាត់ចេះឆ្ងល់គាត់ចេះឆ្ងល់ថាអីហេតុអីមកឯងគ្រប់តែគេនេះអ៊ំនេះតានេះបងនេះអីចេះដាក់អាគេប្អូនទៅថាគ្រប់ឯងដូចអត់មានសោះគាត់សួរគាត់សួរថាអញ្ចឹងអ្នកដែលជាប្អូនប្អូនខ្ញុំអីទៅណាទៅណីអស់ថាអូមានការនៅជន់បត់ទៅជន់បត់អស់ហើយណាកុហកមិនកុហកកុហកបាទឃើញទេរឿងគេលេះឬមិនគេលេះបាទគេលេះក៏ប៉ុន្តែស្គាល់គេលេះទេអត់ចេះតែចម្រើនច្រើនឡើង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 បាទបានចឹងទៅគាត់នៅ3ថ្ងៃគាត់នៅ3ថ្ងៃគេរៀបចំគាត់ល្អណាស់ក៏ប៉ុន្តែកន្លែងគាត់អង្គុយកន្លែងណានោះវិឌូរភៈគាត់អង្គុយកន្លែងណាដល់គេគាត់ចេញទៅគេឲ្យអ្នកបំរើយកទឹកដោះមកលាងអាក្តារដែលគាត់អង្គុយនឹងយកទឹកដោះមកលាងមិនមែនលាងទឹកធម្មតាទេយកទឹកដោះមកលាងបាទក៏ប៉ុន្តែហេតុតែចៃវាចេះតែចេះហេតុតែចៃវាទៅជាមានអាមាត្យមួយភ្លេចអាវុធទៅត្រឡប់ទៅវិញទៅជូនព្រះរាជរំដៅរបស់វិឌូរភៈទៅភ្លេចអាវុធត្រឡប់មកយកអាវុធនឹងដល់មកពួកអ្នកលៀងវាស្រែកជេកូននីតិស័យវិញចេះមកអង្គុយនៅមកឯនំតលវលអញលៀងចេះលៀងចុះអាមាត្យនោះវាឮសូរឈ្មោះវិឌូដភៈវាអង្គុយផ្អែកមិនចាំស្ដាប់គេនិយាយអីខ្លះដល់ចេះដឹងរឿងរ៉ាវអស់ដល់ទៅត្រឡប់ទៅវិញទៅប្រាប់គ្នាឯងអាមាត្យដូចគ្នាហ្នឹងវិឌូដភៈហ្នឹងមែនទេ
មែនពូជពងព្រះជាណានាងវាសភខតិយានេះកូនទាស័យទេណាមែនកូនព្រះជាទេមួយមាត់ក៏ពីតតគ្នាទៅរញញាវបាទវិទូរភៈក៏លឺក៏លឺក៏អន្តតិយរឿងនឹងវាជារឿងអីថាអញ្ចឹងឯងមនុស្សចង់ឲ្យតែគេសរសើរចង់ឲ្យគេនិយាយល្អដល់គេនិមិននិយាយល្អគេមិនសរសើរខឹងគេលេះនៅវិញគេលេះគេលេះទៀតឃើញទេហើយរឿងនឹងរឿងជីវិតឬមិនមែនជាជីវិតរឿងជីវិតទាំងអស់នឹងព្រះអង្គលោកបង្ហាញឲ្យដឹងឲ្យដឹងទៅអស់គ្នាថាឥឡូវរឿងរាវសត្វតែអញ្ចឹងហើយយើងស្ដាប់រឿងរាវហើយនឹងជីវិតយើងដែលកំពុងប្រព្រឹត្តសភាពដែលប្រព្រឹត្តរបៀបនឹងរឿងវាខុសគ្នានោះកូនចៅយើងវារឿងដតេទៀតក៏ប៉ុន្តែសភាវៈរបៀបនឹងតែងតែមានអអនសពុនចិត្តមានដូចតែគ្នាមិនអញ្ចឹងទេណានៅពេលដែលគេនិយាយមិនល្អយើងអន់ចិត្តយើងមានគំនុំគុំគួនខឹងរហូតដល់រសស្នៀតបៀតបៀនរោគកលល្បិចដើម្បីបំផ្លាញគេនៅទៅទៀតហ่ะរឿងនឹងជារឿងជីវិតដែរព្រះអង្គលោកទ្រង់សម្ដែងបង្ហាញអំពីទុក្ខទោសរបស់កិលេសហ្នឹងហើយនឹងរបស់សង្សារវដ្តហ្នឹងដែលវាមានការប្រព្រឹត្តទៅការកើតស្លាប់កើតស្លាប់កើតទទួលសភាពរឿងដដែលហ្នឹងហើយបាទនៅក្នុងជីវិតដល់តែវិទូរភៈលោកពិចារណាឃើញថាអឺមិនអីទេនៅពេលនេះអ្នកឯងយកទឹកដោះលៀងក្តារដែលយើងអង្គុយមិនអីទេចាំតែយើងបានគ្រួងសោយរាជអង្កលណាយើងនឹងយកឈាមចេញពីបំពង់ករបស់អ្នកឯងលៀងនៅក្តារដែលយើងអង្គុយនឹងឯងបលាំងដែលយើងអង្គុយគំនុំទេអាឃាតទេជាកិលេសទេជាកិលេសទៀតឃើញទេព្រះសម្មាសម្ពុទ្ធលោកបង្ហាញពីរឿងជីវិតនឹងឲ្យដឹងថារឿងទាំងអស់នោះគឺជាការប្រព្រឹត្តរបស់កិលេសទាំងអស់កាលណាមិនបានទូលមានហើយតែងតែមានការនឹកគិតយ៉ាងនេះទឹកគិតយ៉ាងនោះក៏ប៉ុន្តែគំនិតទាំងអស់នោះសុទ្ធតែចម្រើននៅអកុសលទាំងអស់បាទក៏ប៉ុន្តែឯនោះចម្រើនអកុសលដោយរឿងចេះទៅនេះនេះចម្រើនអកុសលដោយសាកចងអាឃាតអញ្ចឹងទៅបាទបាទដល់តែទៅដល់ពរិយជីវៀងក្រុងសាវត្ថីវិញពួកអាមាត្យនឹងយករឿងនឹងទៅកលប្របាទប្រសិនទីកុសលនេះលាក់ទៅម្ដងនេះលាក់ទៅយករឿងប្របាទប្រសិនទីកុសលខ្ញាល់ល្មមអីមិនគួរណាភ្ញើនៅមនុស្សដែលមិនមែនជាពុយពងប្រវងខត្តយៈមកឲ្យយើងសោះមិនបាទដល់តែខឹងនឹងព្រះមហានាមពួកសក្យៈតកូលណែវាឆ្លងមកដល់នាងវាសភៈនេះឯងខត្តយាជាមួយនឹងវិទូរភៈទៀតខឹងមកដល់ណែដេញហ្មងបាទដេញនាងវាសភៈហ្នឹងតោះចុះអត់ឲ្យនាងឯងមកនៅជាតំណែងអគ្គមហេសីអីនេះទៀតទេកូនទាសីសោះឲ្យមកបន្លំមកធ្វើជារាជក្សត្រអីណាឲ្យយើងតែងតាំងជាអគ្គមហេសីដាក់តំណែងជាទាសីដូចគេដដែលដែរនាងវាសភៈខត្តយាហ្នឹងលែងហើយលែងជាអគ្គមហេសីហ្នឹង
ទៅជាទាសីព្រមទាំងវិឌូដភៈអញ្ចឹងណារឿងហេតុទាំងអស់នឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងនៅក្នុងជាដកបាទបឋមអនិកាយជាដកនៅក្នុងជាដកមួយឈ្មោះកัตថហាริកជាដកនឹងកាលនោះឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ជ្រាបនៅរឿងទាំងអស់នឹងនៅប្របាទបសេនេតិកោសលមានសេចក្តីក្រោតចាប់កំហុសដល់ព្រះនាងវាសភៈខត្តយាហើយនឹងវិឌូដភៈបំបោបង់នៅតំណែងជាអគ្គមហេសីនឹងរាជបុត្រទៅជាទាសីធម្មតាក៏ប៉ុន្តែនៅក្នុងរាជនិវេសនឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់បាទទ្រង់ត្រាច់ទៅបាទនិមន្តទៅជាមួយនឹងភិក្ខុ500អង្គចូលទៅក្នុងរាជនិវេសរបស់ព្រះបាទបសេនេតិកោសលព្រះអង្គគង់នៅក្នុងអាសនៈដែលគេក្រាលទុកហើយហើយព្រះអង្គត្រាស់សួរព្រះបាទបសេនេតិកោសលនឹងឯងមហាបពិត្រតើព្រះនាងវាសភៈខត្តយាទៅណាហើយនឹងព្រះអង្គដឹងទេដឹងគាត់ថាព្រះអង្គលោកគាត់ថាលើកដើម្បីឲ្យទៅជាឲ្យទៅជាមានរឿងទំនាក់ទំនងនឹងព្រះអង្គសម្ដែងបានព្រះបាទបសេនទីកោសលកំពុងតែខឹងផងមិនតាំងបាត់ខឹងទេរាយរាប់អមងតាំងពីដើមដល់ចុងតាំងពីដើមដល់ចុងបាទហូមកបាទព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ជ្រាបហើយព្រះអង្គលោកសួរមហាបពិត្រតើមហាបពិត្រនឹងដឹងថានាងវាសភៈខត្តយានេះជាកូនអ្នកណាដែរព្រះបាទបសេនទីកោសលលោកតបថាបពិត្រព្រះអង្គនាងជាកូនរបស់ព្រះមហានាងហ្នឹងហើយព្រះសម្មាសម្ពុទ្ធលោកសួរតទៅទៀតថាតែចុះនាងវាសភៈខត្តយានឹងដែលមកកន្លែងនឹងមកដើម្បីចំពោះអ្នកណាដែលមកកំសាវថៃនឹងដើម្បីចំពោះអ្នកណាបានប្របាទបសិនតិកោសលនឹងថាមកនឹងគឺមកដើម្បីចំពោះខ្ញុំម្ចាស់ខ្ញុំព្រះអង្គបាទបានព្រះអង្គលោកយកពាក្យនឹងឯងចម្លើយយ៉ាងនឹងព្រោះថានាងវាសភៈខត្តយាជាកូនបង្កើតរបស់ព្រះមហានាមជាខត្តយៈបាទជាខត្តយៈដោយពិតប្រាកដហើយនាងមកជាមហេសីរបស់ព្រះអង្គដែលជាសក្យតកូនថែមទាំងបានព្រះរាជបុត្រមួយដោយសារព្រះអង្គដែរនឹងដូច្នេះរឿងទាំងអស់ដែលព្រះអង្គទ្រង់ទម្លាក់ដកតំណែងរបស់ព្រះនាងមិនសមហេតុមិនសមផលទេបាទព្រះអង្គលោកថាដូចថាមិនសមហេតុមិនសមផលទេដូច្នេះគួរអីបានជាព្រះអង្គមិនប្រគល់រាជសម្បត្តិនឹងឯងទៅដល់ព្រះរាជបុត្រដែលជាកូនរបស់ព្រះរាជាសត្វសាទព្រះអង្គត្រូវយល់ថាមិនមែនប្រមាណនៅក្នុងភរិយាទេគឺប្រមាណទៅលើព្រះបិតាហ្នឹងគឺថាការដែលថាបរិសុទ្ធនិងមិនបរិសុទ្ធហ្នឹងគឺយល់ប្រមាណទៅលើបិតាអូកូនកូនឯណោះនាង
នាងវាសភៈជាកូនរបស់ព្រះរាជាមហាហានាមហើយវិឌូរភៈនេះជាកូនព្រះរាជារបស់ព្រះបាទបសេនទីកោសល់ហេតុអីបានជាលោកមិនប្រគល់ព្រះរាជាសម្បត្តិឲ្យនឹងដល់អញ្ចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងលើកពីអតីតនិទានមកប្រាប់ថាមហារាជបព្វពេទ្យមហារាជសូមបីតែពីមុនរឿងពីមុនកូននឹងជាកូនរបស់នាងស្រីម្នាក់ទៅរកអស់នៅក្នុងព្រៃបាទក៏បានទទួលរាជសម្បត្តិគ្រងរាជដែរសោយរាជដែរមិនចាំបាច់ថ្វីដល់វិឌូរភៈនេះទេបាទពីមុនក៏អញ្ចឹងដែរបានប្របាទបសេនីតិប្រសានេះក៏បាទអង្វរព្រះសម្មាសម្ពុទ្ធនឹងឲ្យលើកអតីតនិទានបានព្រះអង្គលោកទ្រង់សម្ដែងបញ្ជាក់ថានៅក្នុងពរៀនក្រុងពរៀនរស័យមានព្រះជាគ្រប់គ្រងនៅក្រុងហ្នឹងបានថ្ងៃមួយនោះបានទៅប្រពាតនៅក្នុងអោសៀនដល់ទៅប្រពាតនៅក្នុងអោសៀនលេងជួបនឹងស្ត្រីម្នាក់អ្នករស់អស់បាទនាងនឹងជាអ្នកលេងភ្លេងបាទចេះច្រៀងណាបាទដល់តែច្រៀងនៅក្នុងព្រៃវាឮសូរកលួចស្ដេចនឹងឮសូរសំឡេងព្រោះលេងរូបនាងនឹងឯងទៅរូបនាងនឹងទៅក៏ស្រឡាញ់នាងនឹងទៅបាទរួមសុខរួមទុក្ខជាមួយនឹងនាងទៅដល់អញ្ចឹងទៅនាងនឹងក៏ទំងន់ជាមួយនឹងស្ដេចនឹងឲ្យតែស្ដេចនឹងទៅប្រពាតទៅជួបជាមួយនឹងនាងនឹងឯងបាទដល់អញ្ចឹងប្រាប់ព្រះអង្គថាខ្ញុំឥឡូវមានផ្ទៃពោះហើយបាទស្ដេចនឹងថាប្រាប់ថាឥឡូវបើសិនជាកូននឹងឯងប្រសូតមកជាស្រីទេដូច្នេះនាងយកចិញ្ចៀនរបស់យើងនេះលក់ចិញ្ចឹមកូននឹងតើហើយប្រសិនបើជាកូននឹងជាកូនប្រុសកូននឹងជាកូនប្រុសនាងយកចិញ្ចៀននឹងពាក់នឹងកូននឹងហើយបញ្ជូនទៅឲ្យទៅក្នុងព្រះរាជវាំងជួបជាមួយនឹងយើងបាទស្ដេចនឹងក៏តាំងពីនឹងក៏អៀងអើយទៅលេងហ្នឹងលេងមកជួបហ่ะបាទណែដល់ដល់នាងនឹងហ៎ទំងន់ហើយដល់គ្រប់ថ្ងៃគ្រប់ខែក៏ប្រសូតបានកូនមួយកូននឹងស្អាតណាបាទនឹងគឺព្រះសម្មាសម្ពុទ្ធយើងនេះឯងព្រះពោធិសត្វយើងនេះឯងបាទកូនជាមួយនឹងនាងរួមអស់ទៅក្នុងព្រៃបាទឃើញណាជីវិតវិញចឹងណាម្ដងខ្ពស់ម្ដងទាបម្ដងកណ្ដាលដូចចេះរួទៅឯណាទៅគិតថាវាចេះតែព្រាមវាចេះតែខ្សាត់វាចេះតែព្រាមចេះតែខ្សាត់រាល់ទៅជាតិវាអត់ទេអញ្ចឹងរឿងនឹងហាក់ដូចជាព្រះសម្មាសម្ពុទ្ធលោកកុំឲ្យមានសេចក្តីស្រវឹងបាទកុំឲ្យស្រវឹងណាបាទម្ដងគេម្ដងឯងអញ្ចឹងបាទគឺចង់បង្ហាញឲ្យសូម្បីតែជីវិតក្នុងសង្សារវដ្តរបស់បុគ្គលដែលស្វែងរកនៅពោធិយានក៏កំណត់មិនបានផងម្ដងជាកូនខ្សាត់ទៅម្ដងក៏ខ្ញុំតកូលព្រាមទៅម្ដងមកក្នុងតកូលជាអ្នករស់អស់អញ្ចឹងទៅបាទហើយអាសូរថាបានប្តីស្រីនឹងឲ្យមាត់ចាក់ត្រឹមទៅអត់ទេបាទម្ដងមកកាលអីអញ្ចឹងជាមួយនឹងព្រះរាជា
ក៏ប៉ុន្តែរឿងទាំងអស់នេះគឺជារឿងរបស់សង្ខារៈរៈធម៌កាលណាកើតហើយឡើងហើយវាតាក់តែងតាមកម្លាំងនៃកម្មទាំងអស់គ្មានអ្នកណាទៅបង្កប់បញ្ជាថាឲ្យអាត្មាអញវាទៅបានអញ្ចេះឲ្យអាត្មាអញវាបានសុខអញ្ចេះគឺមិនបានទេតាមក៏ប៉ុន្តែទោះជាជីវិតនឹងអញប្រព្រឹត្តទៅយ៉ាងណាយ៉ាងណាអាស្រ័យដោយបុណ្យកុសលដែលបានសន្សំពីអតីតចេះតែជាហេតុជាបច្ច័យគំត្រួជានិច្ចតាមពីក្រោយខ្នងណាទីណាបាទអញ្ចឹងនឹងកម្លាំងនេះប្រយោជន៍របស់កុសលដែលបានសន្សំក្នុងអត្តភាពមួយអត្តភាពមួយដល់យើងគិតឃើញអញ្ចឹងថាជីវិតរបស់យើងបើសិនជាយើងមិនសន្សំកុសលទេអត់នៃដល់សោះអត់នៃអីដល់សោះពីព្រោះវាមានជាប់តែមួយជាតិនឹងឯណាមិនអញ្ចឹងទេណាត្រូវបន្តទៅទៀតណាត្រូវមានដំណើរទៅមុខទៀតតាមិនមែនជាប់តែប៉ុណ្្នឹងទេអញ្ចឹងបើមិនជាប់ប៉ុណ្្នឹងទេវាត្រូវការជំនួយអំពីកុសលច្រើនណាស់ត្រូវការចាំបាច់ឧទាហរណ៍ដូចជាយើងធ្វើដំណើរទៅផ្លូវកណ្ដាលផ្លូវឆ្ងាយអញ្ចឹងចាំបាច់ត្រូវរកស្បៀងដើម្បីទុកទល់ក្នុងការធ្វើដំណើរនឹងខ្លាំងណាស់យ៉ាងណាដំណើរនៅក្នុងសង្សារវដ្តក៏ត្រូវការជាចាំបាច់ពីរឿងកុសលជាជំនួយបាទបើសិនជាអត់កុសលទេប្រកបជាដោយដំណើរយើងអត់ស្បៀងអញ្ចឹងដែរណាទីណាប្រកបជាស្លាប់នៅកណ្ដាលផ្លូវកណ្ដាលនឹងហើយបាទដូច្នេះយើងត្រូវឃើញអំពីប្រយោជន៍នៃការសន្សំកុសលសូម្បីតែក្នុងថ្នាក់ទានក៏សន្សំសូម្បីតែក្នុងការសមាទានសិលក៏ត្រូវសន្សំសូម្បីតែក្នុងការប្រព្រឹត្តក្នុងបញ្ញកិរិយាវត្ថុណាមួយត្រូវសន្សំតាំងនៅក្នុងសេចក្តីមិនប្រមាទនោះណាសន្សំនេះនោះបាននោះណាមិនសន្សំនោះអត់ដូចជាបុគ្គលដែលផ្ទះត្រូវភ្លើងឆេះយើងធ្វើសេចក្តីឧបមាដូចជាបុគ្គលដែលផ្ទះត្រូវភ្លើងឆេះនោះណាជញ្ជូនទ្រព្យសម្បត្តិនឹងចេញអំពីផ្ទះឆេះបានជាប្រយោជន៍ដល់អ្នកនោះទេជាប្រយោជន៍ទេជាប្រយោជន៍ចុះបើសិនជាទ្រព្យនឹងយើងអត់ជញ្ជូនទេដូច្នេះទ្រព្យសម្បត្តិនឹងវាទៅជាអីវាទៅត្រូវភ្លើងឆេះហើយបើភ្លើងឆេះហើយមានប្រយោជន៍ដល់យើងតិចតួចទេអត់ឃើញទេយើងពិចារណាយ៉ាងហ្នឹងដូច្នេះយើងឃើញថាជីវិតកំពុងប្រព្រឹត្តដល់ថ្ងៃដូចភ្លើងកំពុងតែឆេះនៅផ្ទះអញ្ចឹងជញ្ជូនឬមិនជញ្ជូនត្រូវខំជញ្ជូនចេញបើមិនខំជញ្ជូនចេញទេទ្រពដឹងអាសាបង់ទៅជាចំណៃរបស់ភ្លើងទាំងអស់សូម្បីតែយើងត្រូវការឆ្នាំងមួយឬផ្ទិលមួយដើម្បីដួសទឹកក៏អត់បានដែរដូចជាខំទៅវេប្រវាលឿនណាស់តន់វាឆេះវាមិនតន់ស្អាតបានទេទេណារបស់ណាត្រូវកវេងមករបស់ណាត្រូវលើកមករបស់ណាដែលត្រូវអាចយកទុកអូអានេះមានតម្លៃយ៉ាងនេះអឺប្រវាត្រូវប្រវាយួរភ្លាមហើយរត់ចេញអំពីភ្លើងមកនឹងវាក្រំជាប្រយោជន៍របស់យើងយ៉ាងណាដូចគ្នាជីវិតរបស់យើងត្រូវទៀមទាបាទប្រព្រឹត្តដោយសេចក្តីមិនប្រមាទក្នុងកុសលទាំងឡាយបញ្ញកិរិយាទាំង10បាទ
មានទានមានសមាទានសិលកុំកុំភ្លេចភ្លាំងកុំស្រវឹងនៅក្នុងភពនេះជាភពមួយហាក់ដូចជាភ្លើងកំពុងតែឆេះអញ្ចឹងឯងយើងមិនរវិះរវេយទេគឺឈ្មោះថាយើងជាមនុស្សអត់លៀបហើយបាទនឹងទីណានៅពេលនឹងយើងឃើញព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងអំពីអតីតនិព្វាននឹងបាទឥឡូវស្ដេចនឹងបានប្រាប់ដល់នាងស្រីដែរជាអ្នករកអស់ដងពេនឹងឯងប្រាប់អញ្ចឹងទៅដល់តែកូននឹងធំឡើងប្រហែលជា6ឆ្នាំលេងជាមួយនឹងក្មេងៗគេអាចិនរៃអស់ដតេវាស្រែកមកថាកូនអត់ឪអាកូនអត់ឪវាចេះបណ្ដាលរឿងអញ្ចឹងណាមិនសុខវាបណ្ដាលរឿងគឺហៅគ្នាហៅថាកូនអត់ឪអាកូនអត់ឪបែរហៅម្ដងពីរដងវាមិនតាន់ចាប់ភ្លឹកដល់វាញួយដងមានអីវាមានការចាប់អារម្មណ៍ណាអានោះវាមិនទៅអុកទៅទុកនឹងអ្នកណាវាទៅធ្វើបាបម៉ែវាបាទម៉ែគេអ្នកទាំងឡាយគេថាខ្ញុំជាកូនអត់ឪអត់ឪខ្ញុំអត់ឪវិញណាហ្នឹងអនុសុរោឪណាដូចម៉ែម៉ែឯងទៅរកឪឲ្យខ្ញុំហ្នឹងហើយហើយម្ដាយចិត្តម្ដាយវាតែងតែមានព្រំលិហាធัวដល់កូនអូយបើម៉ែបើខ្ញុំជាម៉ែពេលខ្ញុំយំហើយបើកូនខ្ញុំថាអញ្ចឹងទៅយាយយំទេបើកូនសួរអញ្ចឹងយំទេប្រកាសជាយំណាបើមិនយំតិចគេក៏យំខ្លាំងដែរអត់បើមិនយំខ្លាំងគេក៏យំតិចដែរប៉ុណ្ណឹងសូមអនុមោទនី